បាទសួស្តីបាទពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទបាទមានបាទជាប្រភេទបាទឆ្អឹងខ្ទីងវល្លិឬក៏ខ្ទីងស៊ីពស់បាទនិងបាទជាប្រភេទបាទអឺព្រះអង្គប្រណិដែលសាងចេញពីបាទកុយរមាសឬក៏កុយពុកបាទពុកម៉ែបងប្អូនបាទហើយបើសិនជាពុកម៉ែបងប្អូនមាននិស្ស័យបាទចង់ចែកជាវក៏អាចទំនាក់ទំនងមកខ្ញុំបាទបានតាមរយៈលេខទូរស័ព្ទបាទ085 786935បាទនឹងគឺជាលេខ Telegram ហើយមួយប្រព័ន្ធទៀតបាទគឺ087 57 44 43បាទហើយបាទប្រភេទបាទឆ្អឹងខ្ទីងវល្លិនេះបាទសឹងតែคล้ายទៅជាថ្មបាទ6ទៅ70%ហើយបាទហើយនេះខ្ញុំអត់បានលាបប្រេងទេពុកម៉ែបងប្អូនបើលាបប្រេងទៅបាទគឺយើងពិបាកនឹងពិសោធន៍បាទថាជាប្រភេទឆ្អឹងខ្ទីងវល្លិបើអត់ទាន់លាបចេះបាទគឺយើងពិសោធន៍បាទយើងគ្រាន់តែដៃយើងកាន់ក៏ស្រូបដែរហើយជាពិសេសគេពិសោធន៍បាទយកបានដាតទៅលិតទៅដាក់ផ្ដិតចំទៅស្អិតជាប់អញ្ចឹងណាបងប្អូនបាទនេះអញ្ចឹងមានមួយដុំនេះអត់ទាន់ឆ្លាក់ទេហើយពីរអង្គឆ្លាក់ហើយហើយបាទនឹងនេះមួយអង្គទៀតបាទតោះឥឡូវខ្ញុំបង្ហាញសិនហើយអត់ហ៊ានដៃកាន់ឲ្យជាប់ប្រេងទេកុំឲ្យជាប់គីឡូបងបងបាទចង់យកទៅបាទធ្វើជាបន្តោងឬក៏ដាក់តាមខ្លួនអីបាទគាត់ទុកការពារប្រភេទពពួកសត្វអាសេរពឹសបាទអញ្ចឹងទុកឲ្យធម្មជាតិអញ្ចឹងអត់តលាបប្រេងទេបាទហើយមួយអង្គទៀតក៏ខ្ញុំបាទលាបប្រេងដែរតែជាមើលចុងវីដេអូចាំបង្ហាញឥឡូវខ្ញុំបង្ហាញបាទឆ្អឹងមុននេះបងបងកន្លែងនេះសាច់ចង់ខ្លាចជាថ្មហើយបាទតែកន្លែងនេះបាទគឺនៅសស្គុះបាទប្រភេទឆ្អឹងដាក់ទៅស្រូបដាក់អណ្ដាតទៅស្រូបបងប្អូននេះបាទនេះអាចឆ្លាក់ប៉ាណូបានបើព្រះអង្គតូចតូចបាន2អង្គ3អង្គបងប្អូនតែបើយើងស្រឡាញ់រឿងធំមួយអង្គពេញសាច់តែម្ដងសល់មួយបន្ទះនេះទៀតបាទហើយបើរកឆ្អឹងស្រស់ស្រស់ឆ្អឹងថ្មីថ្មីបាទថ្គៀមថ្មីថ្មីកម្រមានណាបងប្អូនហើយសុយសឹងតែគ្មានផងពោះប្រភេទបាទសត្វខ្ទីងវល្លិនេះបាទគឺចង់ផុតពូជហើយសុយបែបអាចនៅមានព្រៃធំធំតិចតួចហ្នឹងតែបើនៅសល់នេះនៅសល់តែបំណែកថ្គៀមឬក៏ឆ្អឹងអីចឹងណាបងប្អូនបាទដែលពូពូបងបងគាត់ចូលទៅព្រៃធំធំគាត់បាទឬបានអញ្ចឹងទៅហើយគាត់បាទយល់អ្នកក្នុងព្រៃហ្មងគាត់ស្គាល់គាត់ជំនាញបងប្អូនគាត់តែឃើញគាត់ដឹងតែម្ដងបាទហើយគាត់ដឹងពីវិធីពិសោធន៍ថាជាប្រភេទឆ្អឹងឬប្រភេទអីអីចឹងណាបងប្អូនបាទហើយបាទមួយអង្គទៀតនេះបាទរៀងប្រផេះព្រះអង្គប្រណិបាទសមាធិបាទនេះឆ្លាក់ប៉ាណូបាទស្រោបស្អាតនេះយើងមើលចេះពិបាកឃើញថាស្អាតបន្តិចឯងបងប្អូនប្រភេទឆ្អឹងចេះទៅយើងបានឆ្លាក់ចេញតែជារូបរាងទេបងប្អូនបាទมันអាចឃើញប្រភពស្រស់បំប្រងឬក៏ក្បោក្បាយរចនាស្អាតទេបាទព្រោះវាមិនមមដូចជាថ្ម100%បងប្អូនវាដូចថានៅជាលបាយលបាយឆ្អឹងដែលត្រៀមនឹងកកើតคล้ายទៅជាថ្មអញ្ចឹងទៅវាអាចនឹងមិនរឹងមាំជាប់ទេបាទវាតែបើយើងថែទៅវាអាចស្រោបទៅបាទអត់មានប្រេះបាក់បែកអីទេតែកុំឲ្យយើងកាច់យើងទម្លាក់យើងអីចឹងទៅវាបាក់បែកតិចតួចហើយបាទនេះមួយអង្គបាទឥឡូវនិយាយរួមដាក់តម្លៃត្មងបងប្អូននេះកុំឲ្យបងប្អូនបាក់សួរមួយអង្គនេះខ្ញុំដាក់ចែកជាវតែបាទ130,000នេះបងប្អូនបាទសាងជាព្រះអង្គហើយតែ130,000នេះ free សេវាបើនិយាយទៅសល់120,000ផាត់ទៅផាត់មកហ្នឹងបាន10000គ្រាន់ទុកទិញម្ហូបដែរបាទទីមួយរយៈនេះបាទរបស់ខ្លួនឯងដាក់ចែកជាវអត់ចេញតែម្ដងមិនសូវចេញទេបងប្អូនភាគច្រើនចេញតែផនបងបងអ៊ំអ៊ំដាក់បាទជួយឲ្យជាវហ្នឹងបាទចឹងគាត់ជូនបាន10000 10000នេះដែរហ្នឹងហើយបាទគឺផនខ្លួនឯងមើលទៅដាក់តម្លៃមិនសូវថ្លៃទេបងប្អូនដាក់ទៅនេះគ្រាន់តែដុំប៉ុណ្ណេះក៏120,000នេះដែរបងប្អូនឲ្យនៅឆ្លាក់ហើយយកតែ130,000ហ្នឹង បាទនេះបាទលោកតាឥសីបាទគង់លើថ្មនេះបាទនេះថ្មតាឥសីនេះស្រោបស្អាតតែអត់មានអ្នកជាវនឹងស្រោបទុកខ្លួនឯងទៀតឲ្យតែស្រោបហើយចាប់ផ្ដើមបងបងសួររដល់សួរអត់អត់គិតថ្លៃស្រោបឲ្យគ្នាដាក់តម្លៃបាទមិនស្រួលទេទៅស្រោបបងប្អូនបាទចាំជាងផងហើយពេញតម្លៃបងប្អូនបាទអ៊ីណុកអីបាទម៉ៃឥឡូវកម្រគេស្រោបកាក់សកាក់ក្រហមដោយសារវាចេញពណ៌ពេកអញ្ចឹងគេអាចបាទចង់បានតែប្រភេទអ៊ីណុកហើយអ៊ីណុកបាទរៀងតម្លៃថ្លៃជាងកាក់សកាក់ក្រហមបាទមាន2អង្គបងប្អូនប្រភេទឆ្អឹងដែលសាងជាព្រះអង្គរួចហើយបាទនឹងលោកតាឥសីមួយអង្គព្រះអង្គប្រណិមួយអង្គនិយាយរួម130,000ដូចគ្នាបងប្អូនមួយអង្គ130,000នេះនឹងបងបងបាទជាវមុនបានមុនហើយបាទតែអត់យកទៅស្រោបទេឥឡូវទោះស្រោបហើយក៏អត់រួចខ្លួនដែរថ្លៃផ្ញើទៅផ្ញើមកបាទខ្ញុំនិយាយរួមខ្ញុំចេញទាំងអស់អត់ដែលគេចេញឲ្យទេបាទប្រភេទនិយាយរួមថាថ្លៃផ្ញើបាទតែបើខ្ញុំ free តាមព្រះបុណ្យធម្មអញ្ចឹងទៅបាទនេះនៅសល់មួយអង្គមួយអង្គទៀតបាទលោកអ៊ំបាទគាត់នៅខាងបាទអឺកំពង់សោមគាត់កក់ទុកហើយបាទអញ្ចឹងនៅមួយអង្គនេះអស់ស្តុបហើយអស់មានកុយហើយអស់មានស្នែងល្មាសបងប្អូនហើយបើអ្នកសួរបានតែសួរទេបាទយកមកហើយបាទនិយាយមួយម៉ាត់ថាអត់ប្រយោជន៍តែម្ដងបងប្អូនបាទអ្នកបានតែសួរអ្នកបានតែឲ្យរហ្នឹងដល់តែពេលយើងរមកបានហើយយើងឆ្លាក់ហើយនិយាយចេះចុះស្នែងចេះស្នែងចុះបាទស្រេចតែការនិយាយផងគាត់ហ្មងឲ្យរកសិតបខំយើងបងប្អូនបាទជួយពឹងពាក់ឲ្យរកឲ្យមួយមកឲ្យសាងជាព្រះអង្គឲ្យហើយក៏ល្អដែរបាទដល់តែយើងសាងហើយយើងរកបានមកហើយស្អប់តែលេះមួយម៉ាត់ថាអត់លុយហ្នឹងបងប្អូនចុះខ្ញុំទៅសាងខ្ញុំទៅជាវរបស់គេនេះមកហ្នឹងខ្ញុំទៅសុំគេហើយយកលុយយកលុយទៅទៅទៅចែកជាវយកទៅឆ្លាក់បានគេធ្វើឲ្យបាទហើយកុំប្រើលេសពាក្យថាអត់លុយចឹងបាទនឹងគឺជាការលេះដោះទាល់ដល់អត់ប្រយោជន៍មួយទេសម័យនេះនោះយើងធ្វើអ្វីត្រូវទទួលបាទសម្ដីយើងនិយាយហើយត្រូវទទួលបាទកុំនិយាយហើយលេបពាក្យសម្ដីចោលបាទអត់ប្រយោជន៍ទេនឹងសំតែគេថាគេស្ដីគេជេរទេតែគាត់ខ្ញុំអត់បានជេរនេះគ្រាន់តែនិយាយឲ្យរៀងធ្ងន់ធ្ងន់បន្តិចទៅឲ្យអ្នកខ្លះហ្នឹងគាត់ចេះកែទម្លាប់និយាយអត់ល្អនឹងខ្លះបាទកុំបានឲ្យតែគេរកគេរកដល់តែគេរកបានហើយបាទអត់ប្រយោជន៍តែម្ដងនេះគាត់ផ្ញើជូនមនុស្សមួយចំនួនទេបងប្អូនបាទមួយចំនួនតូចទេមិនមែនតែច្រើនទេនេះហើយខ្ញុំថាចង់បង្ហាញចង់វីដេអូនេះលាបប្រេងមិញបងប្អូននេះក៏ព្រះអង្គវ៉ាមតិតែធ្លាក់ថ្ងៃមុនអលេះកន្លែងនេះបាត់ហើយតែនេះសម្រាប់ខ្លួនឯងទេបាទតែបើបងបងអត់ប្រកាន់អត់អីក៏ចែកជាវបានដែរខ្ញុំដាក់ជាវឲ្យ110,000នេះដោយសារអលេះបន្តិចបាទវារួមខនតែសាច់ឆ្អឹងហ្នឹងក៏តម្លៃហ្នឹងណាបងប្អូនបងប្អូនខ្លះគាត់ថាថ្លៃថ្លៃតែឲ្យខ្ញុំយកទៅឆ្លាក់ឲ្យបើមិនសាកយកទៅឆ្លាក់ផ្ញើលុយថ្លៃជាងមកទៅមកអស់ប្រហែលថា20000ណាគាត់ទៅមកបើនៅឆ្លាក់ឧទាហរណ៍5 60000ទៀតឃើញលុយហើយប្រហែលហើយហើយចឹងនៅសាច់ឆ្អឹងសាច់ឈើសាច់អីទៀតនោះចឹងមិនថាមុននឹងឲ្យគេធ្វើមុននឹងឲ្យនេះនឹងគិតសិនបាទយកឬមិនយកគិតឲ្យច្បាស់ចាំឲ្យគេធ្វើឲ្យបាទហ្នឹងហើយនិយាយទៅខុសឆ្គងច្រើនសូមអធិស្ឋានបាទខ្ញុំពោភិច្រើនខ្ញុំនិយាយតែតាមត្រង់ទេបាទខ្ញុំអត់សូវចូលចិត្តនិយាយបាទបត់បែនច្រើនផ្អែមច្រើនបាទកលិចកលុចច្រើនទេនិយាយតែតាមត្រង់អ្វីដែលមើលឃើញតែបើនិយាយចេញពីមាត់ខ្ញុំហើយបាទខ្ញុំហ៊ានទទួលបាទតម្លៃដោយរបស់ខ្លះខ្ញុំដាក់តម្លៃធូរបាទហើយរបស់ខ្លះទៀតក៏មិនធូរដែរពួកយើងជាវគេមកថ្លៃដែររបស់ខ្លះវាមានដូចថារបស់ ពិសេសឬក៏ល្មមល្មមអញ្ចឹងដែរតម្លៃពុកម៉ែបងប្អូនមិនមែនចេះតែថ្លៃមិនចេះតែធូរទាំងអស់ទេហ្នឹងហើយអញ្ចឹងកុំនិយាយច្រើននាំបងបងគាត់ធុញទ្រាន់ទេប៉ណ្ណឹងបានហើយអរគុណច្រើនជម្រាបលារាល់កំហុសខុសឆ្គងបាទអធ្យាស្រ័យផងបាទអរគុណច្រើន។